មួយរយៈចុងក្រោយនេះករណីក្រុមចោរធ្វើសកម្មភាពគប់កញ្ចក់រថយន្តឬសកម្មភាពលួចផ្សេងៗដើម្បីឆក់ប្លន់យកទ្រព្យសម្បត្តិពីអ្នកធ្វើដំណើរនៅពេលយប់ស្ងាត់ហាក់មានការកើនឡើងជាបន្តបន្ទាប់បង្កជាក្តីព្រួយបារម្ភយ៉ាងខ្លាំងដល់បងប្អូនប្រជាពលរដ្ឋជាស្ដែងកាលពីយប់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2019ដារ៉េចម្រៀងនិងជាអ្នកគ្រប់គ្រងនៅក្នុងផលិតកម្មថោនលោកករណាពេជ្រត្រូវបានក្រុមចោរមួយក្រុមមានគ្នា5នាក់ធ្វើសកម្មភាពលួចគប់កញ្ចក់រថយន្តរបស់លោកដែលកំពុងធ្វើដំណើរនៅកន្លែងស្ងាត់ពេលយប់ជ្រៅប៉ុន្តែជាសំណាងល្អលោកករណាពេជ្រមិនមានបញ្ហាអ្វីធ្ងន់ធ្ងរនិងរងរបួសអ្វីឡើយគឺគ្រាន់តែខូចកញ្ចក់ឡានមួយចំហៀងខាងក្រោយប៉ុណ្ណោះដោយយោងតាមគណនី Facebook ផ្លូវការរបស់តារាចម្រៀងនៅក្នុងផលិតកម្មថោនលោកករណាពេជ្របានរៀបរាប់ឲ្យដឹងថាថ្ងៃនេះខ្ញុំបាទសូមចែករំលែកព័ត៌មានដែលជន់ឆ្លៀតឱកាសគប់កញ្ចក់ឡានខ្ញុំដើម្បីធ្វើសកម្មភាពនានាពេលដែលមកដល់កន្លែងស្ងាត់ពេលយប់ដូច្នេះពេលយប់ស្ងាត់សូមបងប្អូនប្រុងប្រយ័ត្នឲ្យបានល្អព្រោះគ្រប់កលៈទេសៈគ្រប់ទីកន្លែងនិងគ្រប់បណ្ដាប្រទេសទាំងអស់លើពិភពលោកតែងតែមានជនមួយចំនួនតូចតែងតែឆ្លៀតឱកាសពេលដែលយើងគ្រប់គ្នាខ្វះការប្រុងប្រយ័ត្ននិងនឹកស្មានមិនដល់តារាចម្រៀងលោកនេះបន្តថានេះពិតជាសំណាងធំរបស់ខ្ញុំហើយដែលជនឆ្លៀតឱកាសមានគ្នា5នាក់ស្ទាក់ឡានខ្ញុំឲ្យឈប់ដល់ខ្ញុំអត់ឈប់ពួកគេក៏គប់ឡានខ្ញុំតែម្ដងប៉ុន្តែខ្ញុំមិនឈប់នៅបន្តបើកទៅមុខរហូតហើយក៏សំណាងដែរមិនចាំកន្លែងខ្ញុំបើកហើយត្រូវតែកញ្ចក់ចំហៀងខាងក្រោយតែកងប្រសិនចំតួឡានវិញគឺរត់តែចប់មកសរុបមកចុងក្រោយដូរកញ្ចក់អស់$100ដុល្លារប៉ុន្តែប្រលឹងហោះទៅស៊ីប្រលិតបាត់ហើយក្រោយជួបហេតុការណ៍ដ៏គួរឲ្យខ្លាចបែបនេះរួចលោកករណាពេជ្របានញើសាចែករំលែកដល់មហាជនឲ្យមានការប្រុងប្រយ័ត្នពេលយប់សូមកុំជិះផ្លូវស្ងាត់ហើយមានហេតុការណ៍អីកុំឈប់កន្លែងស្ងាត់ឲ្យសោះហើយសូមប្រុងប្រយ័ត្នគ្រប់ពេលវេលាព្រោះជនឆ្លៀតឱកាសមួយចំនួនតូចអាចឆ្លៀតធ្វើអ្វីមកលើយើងបានពេលដែលយើងភ្លេចខ្លួនជាមួយគ្នានេះក្រោយឃើញលោកករណាពេជ្រជួបនៅហេតុការណ៍ដ៏អាក្រក់និងដើម្បីថែរក្សាសណ្ដាប់ធ្នាប់ក៏ដូចជាការពារកុំឲ្យមានអំពើអសន្តិសុខបែបនេះទៀតប្រធានសមាគមសិល្បករខ្មែរអ្នកនាងជនច័ន្ទលក្ខណេបានសម្ដែងនៅការឈឺឆ្អែលនិងសំណូមពរឲ្យអាជ្ញាធរតំបន់គូពង្រឹងសន្តិសុខជូនប្រជាពលរដ្ឋឲ្យបានច្រើនបើឃើញព័ត៌មានមានករណីកើតឡើងនៅតំបន់ណាមួយអាជ្ញាធរតំបន់នោះគូពង្រឹងនិងចោះស៊ើបអង្កេតតំបន់នោះផងដោយអ្នកនាងសង្កេតឃើញថាមួយរយៈចុងក្រោយនេះហាក់មានករណីចោរលួចគប់កញ្ចក់ឡានដើម្បីប្លន់គឺមានការកើនឡើងកាន់តែខ្លាំង។